សូមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូហោរាសាស្ត្រជារៀងរាល់ថ្ងៃខ្ញុំបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកស្ដាប់ហោរាសាស្ត្រប្រចាំថ្ងៃច័ន្ទបើមើលតាមតម្រាទិញរបស់បើទិញរបស់នៅថ្ងៃច័ន្ទនេះរបស់នោះនឹងមានសេរីសុស្ដីប្រការបានល្អរមែងបានផលកម្រៃច្រើននិងទទួលបានជោគជ័យនៃរបស់នោះផងដែរដើម្បីចង់ដឹងថាជោគជតារិស័យរបស់ពុកម៉ែបងប្អូនឡើងឬក៏ស្រុតចុះយ៉ាងណានោះសូមចុច like និង comment ពាក្យថាសាធុឬ comment លេខ89 98ដើម្បីទទួលបានលាភសំណាងនិងទទួលបានពរជ័យពីឆ្នាំរបស់លោកអ្នកដើម្បីកុំឲ្យខាតពេលយូរសូមពុកម៉ែបងប្អូនរីករាយតាមដានស្ដាប់ជាមួយ channel ខ្ញុំបាទដូចតទៅឆ្នាំជូតកណ្ដុរនោមលៀបនោមសំណាងឧបរាជចិញ្ចែមជួបតែរឿងល្អក្នុងផ្ទះមានលៀបមានសំណាងនិងជួបតែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចម៉ោងនោមលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នោមលៀបសំណាងពណ៌សនិងក្រហមលេខនោមលៀបសំណាងលេខ11និង61សូម comment 888យកលៀបសម្បត្តិអ្នកមានជនខ្ពស់ចំពោះឆ្នាំជូតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំជូតជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកល្អប្រសើរហេតុនេះទោះបីធ្វើអ្វីឃើញថាមានការជឿនលឿននិងហុចផលមកវិញគ្រួនជាទីពេញចិត្តជានិច្ចសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីវិញមិនថាការជួញទីជាតិឆ្ងាយតែងតែហុចផ្លែផ្កានិងប្រមូលផលចំណេញវិលត្រឡប់ទៅផ្ទះវិញគួរជាទីកក់ក្ដៅទោះបីយ៉ាងណាការធ្វើដំណើរចូលប្រយ័ត្នបញ្ហាមិនល្អរត់ចូលនាំពិបាកទប់ទល់មួយចំនួនផងដែររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយប្រពៃឆ្នាំឆ្លូវគោនោមលៀបនោមជ័យនោមសុភមង្គលសម្រាប់រាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនោមលៀបសំណាងម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នោមលៀបសំណាងពណ៌សនិងក្រហមលេខនោមលៀបសំណាង45និង66សូម comment 689យកលៀបសម្បត្តិមហាសេដ្ឋីចំពោះឆ្នាំឆ្លូវសម្រាប់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះនៅថ្ងៃនេះដួងរាសីរបស់លោកអ្នកស្រុតចុះហេតុនេះយកល្អលោកអ្នកត្រូវតែប្រកបកិច្ចការងារចាស់ឬកិច្ចការងារដែលនៅសេសសល់ពីមុនមកក៏ប្រសើរដែរក្រៅពីនេះលោកអ្នកមិនត្រូវខ្វាយខ្វល់ជាមួយក្រុមមនុស្សដែលព្រោះថាងាយនឹងកើតបញ្ហាអាក្រក់ណាស់ដែរក្រៅពីនេះបើមានការណាត់ជួបជាមួយនរណាម្នាក់គប្បីទៅមុនពេលវេលានិងត្រៀមឯកសារឲ្យបានរៀបរយផងដែររីអ្នកប្រកបមុខរបរជួញដូររកស៊ីវិញមិនថាការជួញទីជិតឆ្ងាយពុំសូវគួរប្រសើរឡើយគួរមានការប្រយ័ត្នប្រយែងបន្តិចពីព្រោះថាមានតែក្រុមមនុស្សចាំផ្ដួលរំលំដោយក្តីឈ្នានីសរីបញ្ហាសេចក្តីស្នេហាប្រុសស្រីគប្បីគុំលេងល្បែងមេះម៉ោះច្រើននាំកើតរឿងសៅហ្មងមានតែបញ្ហាប្រទាំងប្រទើជាមួយគ្នាតែប៉ុណ្ណោះឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានអំណាចម៉ោងនោមលៀបសំណាងម៉ោង4ព្រឹកដល់ម៉ោង5ល្ងាចពណ៌នោមលៀបសំណាងពណ៌ទឹកក្រូចនិងឈាមជ្រូកលេខនោមលៀបសំណាងលេខ27និង49សូម comment 111យកលៀបសម្បត្តិអភិជនចំពោះឆ្នាំខាលសម្រាប់អស់លោកអ្នកដែលកើតឆ្នាំខាលជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះការប្រកបការងារឃើញថាមានការជឿនលឿនទៅមុខយឺតហើយពិសេសងាយកើតបញ្ហាប្រទាំងប្រទើជាមួយអ្នកដតីថែមទៀតផងចំពោះអ្នកប្រកបមុខរបរជួញដូររកស៊ីលោកអ្នកត្រូវចេះសន្សំទ្រព្យដែលល្អឡើងទៅកុំខំប្រមូលតែទ្រព្យធំព្រោះថ្ងៃនេះសម្បូរទៅដោយទ្រព្យដែលល្អតែប៉ុណ្ណោះរីការធ្វើដំណើរទីជិតឆ្ងាយពុំគប្បីសេពល្បែងសីស្រាព្រោះមានតែនាំទុកសោកមកវិញប៉ុណ្ណោះរីឯបញ្ហាគូស្នេហ៍ប្តីប្រពន្ធកំឡោះក្រមុំមានដំណើរការថយក្រោយនិងប្រឆាំងគ្នាច្រើនឆ្នាំថោះទុនសាយមាសមានបារមីដេចជាប្រាជ្ញាឆ្លៀសវៃមានគេជ្រុំជ្រែងអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិនិងអំណាចម៉ោងនោមលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នោមលៀបសំណាងពណ៌សនិងខ្មៅលេខនោមលៀបសំណាងលេខ1និងលេខ49សូម comment 168យកលៀបសម្បត្តិមហាសេដ្ឋីចំពោះឆ្នាំថោះសម្រាប់អស់លោកអ្នកដែលកើតឆ្នាំថោះជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះបើលោក
លោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬកិច្ចការងារដែលនៅសេសសល់ពីមុនមកក៏តែងតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចចំពោះអ្នកប្រកបមុខរបរជួញដូររកស៊ីវិញមានការចម្រើនទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំបំផុតរាយការធ្វើដំណើរទីជិតឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសពមួយដងរាយបញ្ហាសេចក្តីស្នេហាប្រុសស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមចំពោះគ្នាប្រពៃឆ្នាំរោងនាគរាជមានរិទ្ធមានអំណាចអ្នកតែងមានគំនិតជ្រះថ្លាប្រាជ្ញាវាងវៃប្រាថ្នាអ្វីបានសម្រេចធ្វើការងារតូចធំរមែងតែងមានអ្នកគ្រប់គ្រងទំនុកបំរុងសពបែបយ៉ាងម៉ោងនាំលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងពណ៌សនិងក្រហមលេខនាំលៀបសំណាងលេខ11និងលេខ29សូមខមមិន555យកលៀបសម្បត្តិសំពៅលួងចំពោះឆ្នាំរោងសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោងជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះស្រត់ចុះនៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងចំពោះមុខផងសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីទោះការជួញទីជិតឆ្ងាយមិនថាផ្លូវគោកផ្លូវទឹកក្តីទោះចំណូលមិនច្រើនតែមានភាពសុខដុមល្អរាយការធ្វើដំណើរទីជិតឆ្ងាយទៅមានសុវត្ថិភាពគួរសមតែពេលត្រឡប់មកវិញគប្បីបន្ថែមការប្រុងប្រយ័ត្នបន្តិចទៅប្រសើររាយបញ្ហាសេចក្តីស្នេហាកំណោះក្រមុំជួនកាលត្រូវរើគ្នាជួនកាលក៏រកម្មចិត្តមិនសូវទៀងទាត់ឡើយឆ្នាំម្សាញ់ពស់ទេវតានាំលៀបឧបរាជចិញ្ចឹមមានជោគមានជ័យមានមនុស្សស្រឡាញ់រាប់អានច្រើនម៉ោងនាំលៀបសំណាងម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលៀបសំណាងពណ៌បៃតងនិងពណ៌ក្រហមលេខនាំលៀបសំណាង77និង99សូមខមមិន899យកលៀបសម្បត្តិទេវតាទ្រព្យចំពោះឆ្នាំម្សាញ់សម្រាប់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមនៅក្នុងថ្ងៃនេះការប្រកបការងារមានការប្រទៀងប្រទើសនិងក្រុមមនុស្សបង្កផលលំបាកច្រើនដូច្នេះទោះតែមានការអត់ធ្មត់តស៊ូបន្តិចទើបឆ្លងគ្រាលំបាកទាំងនេះទៅរួចក្នុងរង្វង់គ្រួសាររបស់លោកអ្នកត្រូវតែចេះអត់ឱននឹងគ្នាខ្លះទើបមានភាពសុខដុមនិងប្រាក់កាសមិនសូវហូរធ្លុះធ្លាយចេញអស់ពីខ្លួនរីឯអ្នកប្រកបមុខរបរជួញដូររកស៊ីវិញមិនថាការជួញទីជិតឆ្ងាយមានការទិញចូលលក់ចេញគ្រាន់បើហើយបើពិសេសមានការបើកហាងថ្មីឬរបរថ្មីផងដែរនោះក៏ល្អប្រពៃដែររាយបញ្ហាសេចក្តីស្នេហាប្តីប្រពន្ធប្រុសស្រីមានការប្រឆាំងគ្នានិងចាប់កំហុសគ្នាច្រើនឆ្នាំមមីសេះមេតបនំលៀបឧបរាជចិញ្ចឹមមានសំណាងឈ្នះរាល់សត្រូវគ្រប់ច្រឡហកឡើងបនឡើងស័កឡើងទួនាទីម៉ោងនំលៀបសំណាងម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នំលៀបសំណាងពណ៌ទឹកក្រូចនិងសលេខនំលៀបសំណាង7789សូមខមមិន555យកលៀបសម្បត្តិសំពៅលួងចំពោះឆ្នាំមមីសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមីជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថារឿងការងាររឿងប្រាក់កាសរឿងទល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីវិញមានភាពរលូនទៅមុខល្អនិងការរកផលកម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងដែររីការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីបញ្ហាសេចក្តីស្នេហាកំណោះក្រមុំពោះម៉ាយមីម៉ាយក្តីជួបរឿងការយល់ខុសនិងភាពប្រជ្រែកប្រច័ណ្ឌកំពុងចូលលុកលុយច្រើនដូច្នេះត្រូវកាត់បន្ថយខ្លះទៅបង្ការចំនួនវិវាទចេញពីខ្លួនទៅប្រសើរឆ្នាំមមេពពេមាសបារមីដេចជាមានលៀបមានសំណាងคล้ายជាមហាសេដ្ឋីមហាសាលម៉ោងនំលៀបសំណាងម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នំលៀបសំណាងពណ៌ប្រផេះនិងបៃតងលេខនំលៀបសំណាងលេខ20និង66សូមខមមិន789យកលៀបសម្បត្តិអ្នកមានជនខ្ពស់ចំពោះឆ្នាំមមេសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមេជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះដោយសារដួងរិស័យរបស់លោកអ្នកឡើងខ្ពស់ដូច្នេះផ្ដល់ផលល្អសម្រាប់ស្ត្រីក្នុងការចាត់ចែងការងារអ្វីមួយពីព្រោះថាផលល្អតែងតែហុចមកវិញផងសម្រាប់នៅក្នុងថ្ងៃនេះផងដែរដោយសារដួងរិស័យឡើងខ្ពស់ដូច្នេះអ្នកប្រកបមុខរបរជួញដូររកស៊ីវិញមានការចម្រើនលូតលាស់និងទទួលបានជោគជ័យល្អប្រសើររាយការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរាយបញ្ហាសេចក្តីស្នេហាប្រុសស្រីប្រចង់ផ្សំគុំគ្រួសារជាឱកាសល្អប្រពៃបំផុតនិងបើមានចំនួនវិវាទជាពេលវេលាល្អក្នុងការផ្សះផ្សាទៀតផង
ឆ្នាំវោកស្វាមាសមានលៀបមានសំណាងប្រាថ្នាអ្វីតែងតែបានសម្រេចតែនឿយបន្តិចម៉ោងនាំលៀបសំណាងម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នាំលៀបសំណាងខ្មៅនិងសលេខនាំលៀបសំណាង69និង99សូមខមមិន899យកលៀបសម្បត្តិទេវតាទ្រព្យចំពោះឆ្នាំវោកសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកចូលជាតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះស្រត់ចុះនៅថ្ងៃនេះឃើញថាដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរទេហេតុនេះបើឃើញស្ថានភាពណាមួយមានល្អគប្បីជៀសវាងឲ្យឆ្ងាយហើយដាច់ខាតមិនត្រូវធ្វើដឹងរឿងអ្នកដតីពេកឡើយមិនដូច្នោះទេបានគ្រោះភ័យមកវិញជារំខានសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីវិញមានការប្រយ័ត្នប្រយែងក្រុមមនុស្សរំដីផ្អែមតែសម្បកក្រៅតែខាងក្នុងដូចផ្លែល្វាចាំឆ្លៀតឱកាសដណ្ដើមផលប្រយោជន៍អ្វីមួយពីអ្នកធ្វើដំណើរទៅជិតឆ្ងាយមានភាពសុខដុមដោយសពម្ដងបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំវិញហាក់ដូចជាធ្លាក់ទាបចុះហើយមានការប្រឆាំងគ្នាច្រើនទៀតផងឆ្នាំរកាមួនភ្លើងពណ៌មាសជួបសុខសំណាងមនុស្សគ្រប់គ្នាជួបហើយតែងតែស្រឡាញ់រាប់អានទំនុកបំរុងម៉ោងនាំលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នាំលៀបសំណាងពណ៌សនិងលឿងលេខនាំលៀបសំណាងលេខ48និង59សូមខមមិន666យកលៀបសម្បត្តិកហបតីជនខ្ពស់ចំពោះឆ្នាំរកាសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកល្អជាមធ្យមប៉ុន្តែយ៉ាងណាក៏ដោយសម្រាប់ស្ត្រីនៅតែមានគ្រោះយាយីនៅឡើយដូច្នេះទោះបីធ្វើអ្វីក៏ដោយក៏មិនភ្លឺថ្លាដោយគោលបំណងប៉ុន្មាននោះដែរអ្នកប្រកបមុខរបរជួញដូររកស៊ីនៅក្នុងថ្ងៃនេះបើចង់បោះទុនតូចធំអ្វីមួយមិនមានអ្វីទោះខុសទេព្រោះថាផលជាផ្លែផ្កាអាចទទួលបានត្រឡប់មកវិញដោយសមបំណងត្រឡប់មកវិញផងដែរឯការធ្វើដំណើរទីជិតឆ្ងាយតែតែជួបភាពសុខដុមដូចសពម្ដងបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រៀបដូចត្រីក្នុងទឹកនារដូវវស្សាឆ្នាំចសំណក់មានលៀបមានសំណាងពោពេញដោយសុភមង្គលជាពិសេសអនាគតខ្លាយជាសេដ្ឋីកហបតីឬអ្នកមានជនខ្ពស់ម៉ោងនាំលៀបសំណាងម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងពណ៌សនិងពណ៌ក្រហមលេខនាំលៀបសំណាងលេខ11និង61សូមខមមិន555យកលៀបសម្បត្តិអភិជនចំពោះឆ្នាំចសម្រាប់អស់លោកអ្នកដែលកើតឆ្នាំចជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឡើងខ្ពស់ត្រដែតក្នុងថ្ងៃនេះមានជោគសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកចម្រើនលូតលាស់និងមានជោគជ័យគួរសមផងសម្រាប់អ្នកប្រកបមុខរបរជួញដូររកស៊ីវិញមានការប្រជែងគ្នាច្រើននិងពិសេសការប្រទៀងប្រទើសជាមួយអ្នកមុខរបរដូចគ្នាហេតុនេះគប្បីមានការបើកចិត្តឲ្យទូលាយបន្តិចទើបគ្មានរឿងរ៉ាវចម្រូងចម្រាសកើតឡើងការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមប្រពៃឆ្នាំកោជ្រូកនោមសំណាងនោមសុភមង្គលសម្រាប់រាល់ភារកិច្ចនិងសេចក្តីប៉ងប្រាថ្នាបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដំម៉ោងនោមលៀបសំណាងម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នោមលៀបសំណាងពណ៌សនិងផ្កាឈូកលេខនោមលៀបសំណាងលេខ61និង82សូមខមមិន168យកលៀបសម្បត្តិទេវតាទ្រព្យចំពោះឆ្នាំកោសម្រាប់អស់លោកអ្នកដែលកើតឆ្នាំកោជោគជតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះស្រត់ចុះនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតោងតែមានការគិតមុខគិតក្រោយពីព្រោះថាផលអាក្រក់នោះងាយកើតឡើងជាងសពម្ដងឯអ្នកប្រកបមុខរបរជួញដូររកស៊ីរយៈពេលនេះមុននឹងធ្វើការចោះទុនអ្វីមួយត្រូវតែចេះគិតគូរឲ្យបានច្បាស់លាស់សិនមុននឹងអនុវត្តពីពេលក្រោយទើបអាចទទួលបានផលសម្រេចល្អឯបញ្ហាសុពិនភាពស្នេហាកំឡោះក្រមុំប្រុសស្រីមិនសូវចេះអត់ឱនឲ្យគ្នាប៉ុន្មានទេម្លោះហើយទើបកើតមានរឿងរ៉ាវរកម្មចិត្តចំពោះគ្នាច្រើនហើយពេលខ្លះត្រូវតម្លើងសរសៃកដាក់គ្នាទៀតផង